ឲ្យទៅបន្តសិនបាទកន្លោថាមើលឡើងវិញស្ដាយពេកអ្នកគ្រប់ត្រមឿងថងមកចឹងបាច់ដាក់មកឥឡូវគឺទៅបន្តឈឿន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 ມັນខ្ពស់ມັນខ្ពស់ມັນធំទេប៉ុន្តែសង្ហាបាទមកថ្ងៃនេះបានបង្ហាញវត្តមាន11អ្នកដំបងពិតជាល្អមែនទែនមួយពេលកន្លែងនេះបាទយើងស្ទាក់ស្ទើរខ្លួនបន្តិចប៉ុន្តែបាទគឺក្លុកក្លុកមឿងថងហ្នឹងបាទក្លុកខ្សែកាពីមឿងថងនឹងវល់ហ្នឹងបាទកន្លែងនេះបាទបុកមកនេះឥឡូវនឹងចាប់ប្រូខាងណាទេបាទមឿងថងវល់ដែរបាទពេលឃើញមកម្ដងគឺឆ្លេឆ្លាបាទមកចូល2ចូល3បាទឥឡូវទៅឲ្យផុតមីផុត3ល្អមែនទេអោទៅមួយសារទៀតកាត់ចេញបានទេទុកមួយសិនអាយ៉ាអោ3អ្នក4អ្នកមិញហ្វ្រីតែម្ដងឱកាសឲ្យជឿនចូចាំជឿនអោចាំមែនទេអោបរោះមិនខ្ពស់មិនសង្ហាមែនបាទប៉ុន្តែអត់ទេជឿនជឿនមិនខ្ពស់តែសង្ហាអូយបាទមកជឿងនេះកប់សេរីបាទជ្រុងតែម្ដង17នេះសូមសរសើរបាទញ៉ារូបភាពជូនក្រុមគ្រួសារឈឿនឈឿនមកជើងនេះបាទអស់ចាស់ពេកហើយមកជើងនេះបាទកើតចេញពីមុនរួមក្រុមញាក់ដល់ទៅ4នាក់បានសម្រេចចុងក្រោយមកឈឿនឈឿននេះបុរសដែលគាត់ចង់បោកក្បាលពេកដែលមឿងថងសុទ្ធអត់ចូលឥឡូវនេះសុទ្ធចង់បោកក្បាលមួយសារទៀតទៅពេលដែលមឿងថងគេសុទ្ធចូលបាទអាន់ដឺសិនល្អមែនតើហើយបាទកន្លែងនេះហើយក៏អីឡង់ពេញពីឈឿនឈឿនទៀតបាទនេះអ្នកបញ្ជូនបានមើលឲ្យព្រីវ៉ាត់អូចាំជើងឆ្វេងអាស៊ីនទៀតបើតាកាហើយហើយបាទឈឿនឈឿននោះកូនមួយទៀតបុត្រីឥឡូវនេះ2-0បាទខេមរៀងអស្តាអត់មានដាក់បន្ទុកច្រឡំទេបាទ2-0យ៉ាងណាហើយអូបាទមកប្រើបាញ់បាញ់នេះញាក់សាច់ដល់ហ្មងបាទអស់ចាមែនតើបាទជើងនេះឈឿនឈឿនបាទសូមសរសើរ